អ្នកបំបែកឯកតកម្មផ្នែកខាងប្រពន្ធជេនិយាយពីររឿងររឿងអើយររឿងបច្ចេបច័ន្ទបច្ចេបច័ន្ទប្តីអត់ឈប់អត់ឈរអាប្តីធ្វើការចង់ងាប់មួយថ្ងៃមួយថ្ងៃនិយាយពីការងាររវល់ជាងតនិចងារលកាទៀតធ្លាក់អណ្ដាតដូចគោលចូលមកដល់ផ្ទះដឹងតែពីររឿងររឿងបច្ចាន់បច្ចាន់បច្ចាន់យ៉ាងនេះហើយខ្ញុំទម្លាប់ខ្ញុំតែឈឺក្បាលវិលមុខអីតើហិតផ្សែងឡានបានបាត់ដល់ពេលអញ្ចឹងខ្ញុំឈឺក្បាលម្ដងម្ដងរត់តាមហិតផ្សែងឡានអីចឹងទៅប្រពន្ធមើលស្រីឲ្យមិនឯងស្រឡាញ់គេកន្លះដុតថារត់តាមគេហ្នឹងហ่าអីសង្សារមានឡានជិះទៀតហ៎ទៅអញ្ចឹងទៅប៉ុន្តែបន្តប្រពន្ធនេះនឹកឃើញថាស្លូតជិលតធ្វើប្តីល្អទៅអត់លវីលវល់មួយប្រពន្ធនេះប៉ុនយូរយូរទៅឡើងកប៉ាល់ភ្លើងទៅកប៉ាល់ភ្លើងទៅហីបែបាទថ្ងៃនេះចង់ហូបស្លអីប្រាប់ខ្ញុំខ្ញុំធ្វើឲ្យអូយឯងនិយាយចឹងមកហ្នឹងលែងឃ្លានបាត់ហើយវ៉ៃប្រាប់ខ្ញុំមកខ្ញុំធ្វើឲ្យលោកប្តីសាច់តឯងទេធ្វើអីធ្វើទៅហើយឯងស្លៀកពាក់ស្អាតបាត់ថ្ងៃហ្នឹងទៅជួបណាគេមើលរឹកមើលរៀងបាក់បែបបែបចង់មានណាណៃទៀតទេនេះមានណាហ៎ទៅណាមានទៅណាបើមិនទៅណាមិនស្លៀកពាក់ស្អាតម៉េចអូខ្ញុំដើរស្រាតហ៎ធ្វើខ្លួននេះស្អាតរហូតធ្វើមុខហ្នឹងម៉េចដឹងខ្លួនខុសហើយគេនិយាយបានតគេសើយកចិត្តទៅឌឺយ៉ាមិនចង់ចង់ចង់តវ៉ាមួយខ្ញុំមិនទៀតឯងអើយខឹងប្តីអីអូនប្តីទៅធ្វើការចង់ងាប់ចង់រស់ឯងចេះអាខឹងប្តីចឹងប្តីដែលតែមានស្រីមានញីអីប្តីធ្វើការតែរហូតហ្នឹងមិនបាច់មកអែបអបយកចិត្តខ្ញុំហ៎ទៅទៅចេញឆ្ងាយឯងធ្វើមុខស្ងួតថាឯងមុខស្ងួតត្រូវរឿងឯងអាញឹមថាឯងអាញឹមនឹងស្អីណាណីដឹងខ្លួនអាញឹមបុនមកជុំបែកក្រាស់សាំងឡូវអញឯងហ្នឹងឯងស្រែកហ្នឹងឲ្យស្រីផ្សេងគេលឺហ៎ហ៎ឲ្យឲ្យខ្ញុំធ្វើម៉េចឲ្យឯងឲ្យឯងសប្បាយចិត្តនេះខ្ញុំសួរឯងមើលហ្នឹងឲ្យស្រីថ្មីគេលឺថាឯងនឹងឆ្លោះជាមួយខ្ញុំណាមិនឃើញខ្ញុំហ្នឹងមិនបានឯងមករករឿងខ្ញុំហ្នឹងហ៎ខ្ញុំរងឯងចង់ក្រិនថ្លើមនេះក្រិនទៅឯងធ្វើខ្លួនពេកចឹងហើយខ្ញុំចង់និយាយមួយឯងទេស៊ីបាយស៊ីទឹកឯងបងខឹងណាហើយហើយហើយអើយណែណែណែហើយម៉ោងប្រហែលម៉ោងចិត្តដល់ម៉ោងទៅរៀនហើយមើលស្លៀកពាក់ចឹងហើយមើលសក់ធុញហើយមួយមួយសក់ដូចអាបចាប់ជាតិហើយស្មានណាបងឯងទៅរៀនម៉ោង7ឡើយហើយអត់មានអត់បានហូបបាយហ៎តើកូនប៉ាងូតទឹកប៉ារៀបចំបាយទឹកកាបូបឲ្យកូនទៅរៀនតោះចេះតែប្រច័នប្តីមួយមុខនេះទៅឯងនោះមិនឃើញឯងអាម៉េចណាគេថាកតាបជីវិតដូចជាការដើរផ្លូវរូបរាងកាយនៅដូចជាផ្ទះសំណាក់ជីវិតតិចតួចទាំងរលក់អួអាក់បញ្ញាប់ទុកដាក់បវិចទ្របប៉ុនឯងផលិតប៉ុនអើយផលិតខំធ្វើប៉ុនធ្វើទៀនបានមកបវិចយកតែទុកក្នុងពីងគ្របទុកឲ្យស្រួលមិនដឹងយ៉ាងចង្រៃណាជិះម៉ូតូអា09អាលាក់អាឡើងអាលាក់អាឡើងបុកផោងបែកខ្ទេចទៅណាប៉ុន្តែសំណាងដែរម៉ូតូវាអត់អីវាបាក់តកវាដឹកទៅពេទ្យឥឡូវដឹងងាប់ដឹងរស់វ៉ាឥឡូវនឹងនឹកខ្មោចម៉ែខ្មោចឪដល់អាស្រុកគេសន្តិភាពសបោសបាយចឹងទៅគេថាសូវស្លាប់ប៉ាកុំឲ្យស្លាប់មេលិចទូកដាតលេកុំឲ្យតែភ្លើងឆេះផ្ទះគាត់មានឆេះផ្ទះឲ្យអាប្លូតខ្វៃហ្នឹងណាអូយឪនោះចុងទៀតកដាតលេអត់លិចទេសុកចិត្តទៅរាយមកលិចកដាបឹងងាប់ទៀតហ្នឹងសយអីសយប៉ិនសំណាងដែរឥឡូវហ្នឹងមានប្រពន្ធមួយចេះមានមួយបើមានមកចំហៀងងាប់ខ្ញុំនិយាយពីស្អាតបញ្ចពណ៌កល្យាណីស្រីគ្រប់លក្ខក៏ប៉ុន្តែដេកមកមើលធាក់ប្តីម្ដងមកកាលប៉ិនអត់បញ្ហាម៉ែវាបងណា អេអត់កូនហ្នឹងម៉ែវាបងហើយខ្មែរយើង ឯពីណាចង់ធាក់ប្តីបើខ្ញុំដឹងខ្លួនខ្ញុំមិនធាក់ទេខ្ញុំខ្លាចបាបណាបងចាហើយថ្ងៃហ្នឹងបងធ្វើខ្លួនទៅធ្វើការបង ទៅឥឡូវក៏ប៉ុន្តែចង់ហៅអូនឯងសំណេះសំណាលបន្តិចមើលឲ្យវាដឹងខុសត្រូវតុងទៀនយើងចិត្តដាច់ហ៎ ដេញតុងទិញពីកាលបង អេនិយាយងើពីយប់មាញ់នោះថាតែយើងទៅលេងតុងទីនមួយក្បាលទៀតដើម្បីយកលុយទិញគោទិញក្របីឲ្យប៉ាម៉ាក់នៅស្រុក ខ្ញុំនិយាយចឹងមែន ហ្នឹងហើយអូឥឡូវស្ទះយើងមានមានមានដាក់ត្រីឲ្យញ៉ាំអូអូអូ ដាក់តាបងខ្ញុំដាក់រាល់ថ្ងៃ ដាក់ត្រីឲ្យញ៉ាំដាក់ចំណី ដាក់ចំណីឲ្យត្រាញបង ចឹងចាអើមួយយ៉ាងដែរភរិយានៅផ្ទះថែតាំងពីជ្រូកជ្រូកយើងហ្នឹងដាក់ម៉ាស៊ីនតិចឲ្យវាថ្ងៃមុនល្អដាក់បង លោកដាក់មកថ្ងៃជ្រូកខ្ញុំហ្នឹង ហ្នឹងហើយ មីកូចហ្នឹងឯង អើមានណាទៀតអូអាវអូនឯង ចាបងបងទៅធ្វើការខ្ញុំសូមដាស់តឿនបងបន្តិចណាខ្ញុំមិនមែនថាខ្ញុំប្រច័នបងឯងទេបងទៅធ្វើការបងកុំទៅលួចលាក់មានខាងក្រៅណាបងវាមិនល្អទេណាបងណា ខ្លាចបងទាំងមាននៅក្រៅហ៎ ចាខ្លាចបងឯងមាននៅក្រៅហ្នឹងណា អើយបលឹងអើយបលឹងអាណាទៅមានក្រៅអីកើតបើប្រពន្ធខ្ចីដោយបដោជេចឹងហ៎ តែបងឯងគិតមកទៅមានខាងក្រៅវាមិនល្អទេទី1ណាខាតបងទាំងលុយទី2ខាតបងទាំងពេលវេលាជាពិសេសអាទី3បងខ្លាចមិនអាទី3ត្រូវឆ្នោតហ៎ មិនចឹងទេទី3គឺខ្លាចឆ្លងរោគាផ្សេងផ្សេងដល់អូនណាបង បងប្រយ័ត្នណាស់ហើយពីដើមគេថាបរោះដូចមាសទឹក10ធ្លាក់ផុកលើកមកវិញ10អាដែរតែឥឡូវកុំសូវធ្លាក់ផុកទាំង10លើកមកអេទាំង10 អញ្ចឹងអញ្ចឹងបានអូនឲ្យបងចេះការពារខ្លួនស្រឡាញ់ ហ្នឹងហើយអូននៅផ្ទះចោះណាអូនណាបងទៅធ្វើការហើយណាបងលាអូនហើយ ចាបងចេះ ម៉ាំម៉ាំ ចាប្តីខ្ញុំគឺអញ្ចឹងតែណាមកណានៅប្រពន្ធគ្រប់ពេលអាឡ័យតែនិយាយគេថាចូលទៅដោះលាងចានឆ្នាំងសិន មែនប្រេះស៊ី2010ទេណារាល់ថ្ងៃពិបាកចិត្តទៅណាគេសរសើររឿងស្អាតហ្មងហើយពេលលឺគេថាខ្ញុំស្អាតម្ដងម្ដងដេកអត់លក់3ខែបានណោះអញ្ចឹងនេះបុរសសង្ហាប្រចាំភូមិហៅវិរៈបុរសបេះដូងថ្មរាល់ថ្ងៃមានទទួលធ្វើពិធីកកាត់នំប៉័ងអូច្រឡំយាយមកកំឡោះសកគ្នាអូគេយកប្រពន្ធយកអីអាខ្លះកូន10 20អស់ខ្ញុំអត់ទេយកណាកើតបើនោមដាក់កាទៀលរាល់ថ្ងៃម៉ែបោកព្រឹកព្រឹករហូតសុកចិត្តនៅបំរើម៉ែអញ្ចឹងអាណិតម៉ែចាវាណាមួយខ្លាចគេលោយកប្រពន្ធទៅគេធ្វើបាបទៀតគេលោបានកូនមួយកូនពីរគេបោកប្រាស់ឯងបោះបងឯងចោលបាត់ទៅមិនទៅមិនព្រមអាចារាយើងនឹងខូចទៅទេដែរណាសងអូសុកចិត្តនៅលីវអត់មានទៅកើតទុកយកប្រពន្ធយកកូនអីទេឃើញគេយកគ្រប់គ្នាវេទនាណាសាបបាក់គ្រប់គ្រប់គ្នាសុកចិត្តដើរលេងអញ្ចឹងមើលនេះមើលនោះអញ្ចឹងគឺគេស្អាតអញ្ចឹងហួចតាគេមួយអញ្ចឹង ដើរដូចខ្វែកាច់ណាបែកញើស អូស្លេកវាសួរស្លេក បែកញើសសួរអាពុកម៉ាក់អើយមកយកប្រពន្ធយកអីណាយកប្រពន្ធស្រួលណា អូអត់យកទេ មកវិញបាយស្រាប់ អូអត់យកទេ ដល់ផ្ទះបាយស្រាប់ប៉ុន្តែប្រយ័ត្នមានស្រីក្រៅតាំងតោក៏ចាំស្រាប់ដែរ អឺបើវាមី ម៉ែ មិនបុកស្ងួតម៉េះ វាមិនគោគេចាប់ហ៎ បាក់និយាយណា បាក់រឿងអី អញតែនឹកឃើញរឿងហ្នឹងឈឺជុះនោមឡើយថៃថៃបានប្របាក់ម៉េះ និយាយណា ទេមិនមិនខ្ញុំខ្ញុំពងពងប្របាក់ចិត្តនេះដឹងខ្ញុំយកប្រពន្ធនេះអត់ តែអញសួរម៉ែឪឯងសួរអញ ពេលខ្ញុំឆ្ងល់ចេះដឹងយកប្រពន្ធនឹងយកមកធ្វើអីគេ ប៉ុនមកគេតាក់កអូសតាមខ្នល់លេង ដែលលេងបងក៏ខ្ញុំឯង ចង់ពេកទៅហ៎ យកប្រពន្ធធ្វើអីគេបង ល្ងងម៉ា ម៉េច យកប្រពន្ធមកហ្នឹងគេតាំងពីបោកខោអាវកោះខ្យល់ណា ហ្នឹង ពេលយើងហូបស្រាអីតិចបន្តួចអីចឹងរៀងស្រាវសៃអីចឹងបាច់អីអាណាគេច្បាច់ច្បល់ហ្នឹងស្រួលហ៎ប្រពន្ធណា អូបាយខ្ញុំប្រើតែម៉ែ ជួយជា ប្រើម៉ែឯងទៀតទៅចឹង អីមិនបងឯងមិនយកប្រពន្ធហ្នឹងមិនដែរខ្ញុំសួរបងឯងមើល សួរស្លេកមុនទៅអញពិបាកនិយាយណា មើលស្លេកខ្លីប្រាប់ខ្ញុំតិចមកមិនខ្ញុំយកដែរចេះ ថ្ងៃទៅទៅទៅ គេមិនយកគេដែរឥឡូវហ្នឹង យកប្រពន្ធហើយដាំបាយឲ្យញ៉ាំ ចឹង ញ៉ាំហើយមិនយប់ ហើយហើយឡូវពុនពុនបងឯងមិនចាចុះ ណា ពុនពុនបងឯងមិនដែរក្នុងគ្រួសារ អេធម្មតាទេធម្មតាធម្មតាហ្នឹងជួនកាលបងឯងតោះគ្នាតែម្ដងឯណោះ អូចឹង ហ្នឹងហើយគ្នានិយាយលេងឯងសាកចិត្តទេប្រពន្ធគ្នាគ្រប់លក្ខចេះតម្រុកបំរុងណាតាំងពីបាយទឹកសម្លៀកបំពាក់ថែផ្ទះសំបែងហ្នឹងអូអស់តអត់ដូចពាក់មីទេមើលមុខកញ្ញៅ ជុំគ្នាហ្នឹងបែបនិយាយរឿងស្រីញីនេះ មិនបងឯង ណែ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 ប្រពន្ធឯងនេះណែនាំមកស្គាល់នេះមិត្តភក្តិ ចឹង អឺ នៅពុនហ្នឹង ហ្នឹងហើយ អីចេះមកកុហកគ្នាកើត ម៉េច អេថ្ងៃមុនខ្ញុំឃើញខ្ចីញញមកសក់ហាយឡាយក្រហមទៀតហ៎អូខ្ញុំឃើញពាក់បាតាខ្មៅអីដល់ក្លីបអីដល់ ឯងយល់សពអីអាក្រូច អេឃើញអោបចកេះបងឯងអើ ឯងស្បត់ឲ្យខ្ទុះកលៀនផោង ខ្ញុំឃើញដើរលេងមុខវាំងតាអោបនេះចេះទៀតអើយឯងនេះណា អត់ទេអត់ទេ ស្គន់ស្គន់ជួន ប្រាប់ទេឯងចាំមើលឯងចាំមើលទៅផ្ទះវិញមិនរកខ្លួនទេ មិនចឹងពុនឲ្យស្គន់ជួន អានេះអាមនុស្សពងអាមនុស្សពងអាឆ្លោះគ្នាហ្នឹងអាភ្លើងពងអាឆេះមកចាក់សាំងផលុតអានេះ ហើយខខនិយាយប៉ុណ្ណឹងប៉ុណ្ណឹងខាងណា អើពុនអញឯងអូឯងអត់តតស្គាល់ ពុនប្រពន្ធគ្នាមកណែពុនឯងក្រោយហ្នឹង អឺ ជំរាបសួរ អត់ចាញ់ប្រពន្ធនាំចូលបរទេសទេអើយ ជំរាបសួរបង នឹងនឹងពុនមែន អើ អេខ្ញុំមិនណិតបងខ្ញុំណិតបងឯងនេះ អាណិត អាណិតរឿងអីគេអូន ខ្ញុំណិតបងឯង អាពុនអញ ខ្ញុំដឹងហើយខ្ញុំពងអាណិតពុន អេអញណណិតតាមម្នាក់អញគ្រប់គ្រាន់អាវ៉ា យ៉ាងម៉េចហ្នឹងបងមានរឿងអី អាណិតម៉េចនិយាយមក ខ្ញុំបាយបាយកុំមកលូកលាន់ខ្ញុំនិយាយប្រាប់បងស្រីតិច ហេ រឿងអីគេអូន បាយគិតមួយខ្ញុំណិតបងឯងណាបង ណែ ខ្ញុំមិនបងឯងណាព្រោះគាត់ថ្ងៃមុនគាត់ថា ហើយកាលណាបើចូលស៊ុបពើ ព្រោះគាត់ថានៅនៅជាមួយបងឯងគ្មានអនាគតទេគាត់ធុញទ្រាន់ណាខ្ញុំណិតបងឯងបងខ្ញុំណិតណា អូអាណិតចឹងអាណិតចឹងអាដឹងក្បាលមកធ្នេហ្មងនេះ អូយអាអូនណែបងចាស់ជាងអាអូនឯងរឿងពាក្យទាំងអស់ហ្នឹងអូនឯងមិនបាច់ញុះញង់ឲ្យប្តីប្រពន្ធបងឆ្លោះប្រកែកគ្នាទេបើមនុស្សស្រីគ្រប់រូបអាឡ័យតែជឿពាក្យសម្ដីញុះញង់តាសុភមង្គលកើតមានឯណា អូបងអត់ថឹងទេ ខ្ញុំទេ អូវាយចប់ ខ្ញុំ វាយចប់ ពុនគេចេះយកចិត្តយកថ្លើមគ្នាទោះបីចាក់10កើទៀតក៏អត់ដែរ ចប់ហើយបងឯងចប់ហើយគ្មានអនាគតទេ ចង់មិនអូន នេះឆ្លោះគ្នាដូចគ្រួសារបងពាក់វីបានសុបាយ គ្រួសារគេផ្សេងគ្រួសារខ្ញុំផ្សេង អាលលាយ បងថ្ងៃនេះបងចង់ញ៉ាំម្ហូបអីអូនទៅផ្សារទៅ អូឲ្យតែម្ហូបខ្មែរបងចូលចិត្តទាំងអស់ អញ្ចឹងអូនធ្វើតែគ្រឿងណាបងណា ហ្នឹងហើយតែគ្រឿងលុកចៃ ចឹងអូនទៅសិនណាបង ណាហ្នឹងទៅថែផ្ទះសបែងអូ ឯងនិយាយប៉ុណ្ណេះអញសង្ស័យទៅវិញដុតផ្ទះឆេះគល់នោះសង្ស័យយប់ហ្នឹងអញនាំកូនទៅដេកវត្តហើយ អូពុន អត់វត្តតាវត្តអត់ឡៃដេកចែកដីអី អីអីពុនពុនមកឯងនេះអាក្រក់ម៉េះ អូអត់បានទេប្រាប់ឯងអាមើលសក់ពុនអញមើលដូចប្រពន្ធដូចមនុស្សគេសក់គេបាសចឹងជិះម៉ូតូជិះឡានទៅបត់មកក្រោយឯងប្រពន្ធអញរើរើច្រាស់ខ្យល់មកអញប្រាប់ អូខ្ញុំសុំទោសសុំទោសសុំទោសណា ឯងសុំទោសទៅសុំទោសនៅផ្ទះអញចប់អញទៅប៉ុណ្ណេះដឹងដេកណាដេកណីឯង អូ ច្រឡំថាជំនាងឆាកទៅមែនទេគ្រូស្នេហ៍គ្រូទាយទាយឆត់ទាយឆត់ទាយឆ្លងប្រទេសអូបតជិះកប៉ាល់ហោះទៅប្រទេសក្រៅនិយាយសិទ្ធភាសាបរទេសអត់មានស្ដាប់បានមួយម៉ាត់ថ្ងៃមុនអាទិត្យមួយនោះគេមកឲ្យខ្ញុំបញ្ចុះសារិកាគេទៅស្រឡាញ់កូនគេម្នាក់ហ្នឹងឲ្យខ្ញុំបញ្ចុះសារិកាវាចែកដនឯងអស់សារិកាលីងរោចុះរោឡើងបានខ្លែងស្រាកមកគូក៏បញ្ចុះឲ្យវាទៅបញ្ចុះប៉ាប់ចឹងទៅលេងគេដើរឲ្យញឹមរហូត គេស្មានដល់សារិកាជិះម៉ូតូដប់ក៏អញឹមអេទៅណាក៏អញឹមអញ្ចឹងដែរឥឡូវឮតំណឹងថាឈួតបាត់ហើយខ្ញុំប្រាប់ឯងឯទៅថាកុំឲ្យតៃខ្លួនស្អាតពេកហាខ្ញុំមកមើលឃើញឯងស្អាតចឹងខ្ញុំខ្លាចស្អីផ្សេងមើលឃើញឯងស្អាតដែរឈប់ពីដើមទ្រូងខ្ញុំទៅខ្ញុំទៅបែកទូងាប់ហើយខ្ញុំប្រាប់ថាកុំឲ្យធ្វើខ្លួនស្អាតនៅធ្វើខ្លួនឲ្យស្អាតទៀតឯងឯងឯងឆ្លៀកប៉ុណ្ណឹងស្អាតទេមកតែចប់មករឿងហ្នឹងសង្ស័យកើតប្រទាតាអាឲ្យឯងបានតែចង់ណាស់ទៅអេលៀកបាវដល់លមាស់ចង់ងាប់ហើយទៅខ្ញុំណាស់ខឹងឯងណាស់ហេតុអីម្សិលមិញគេទេមករើងឯងឯងទៅរើងឯងទៅទៅណាហ៎ឯងទៅណាទៅទាយឲ្យគេខ្ញុំប្រាប់អ្នកណាក៏ដោយទេមកចង់ទាយមកទាយកន្លែងដឹងមកផ្ទះយើងមិនបាច់ទៅទាយឲ្យគេទេតែគេចង់មើលគេមកមើលឯងឯងទៅចុះបើឯងគេយកឯងទៅបាត់ទៅខ្ញុំទៅរកឯងនៅណាខ្ញុំស្រឡាញ់ឯងចង់លេបចូលពវៀនណានេះយាយប៉ែអើយកុំប្រច័នពេកឯងប្តីរ៉ូស៊ីឥឡូវកុំប្រច័នដល់ឈរនោះម៉ួយគេមកហើយម៉ួយអើគាត់ម៉ួយមកដេញខ្ញុំដែរមិនដេញទេឲ្យទៅរៀបចំទឹករៀបស្រីទៀតលើអីបកែប្តីដើរក្រៅឯងមិនស្រឡាញ់ហ៎គ្រូម៉ែឆ្មានដល់ព្រាយដើមចេកអូថាគេស្មានល្អណាស់លោកគ្រូជំរាបសួរអឺល្អហើយទៀតបើរត់ទៅរាក់ទាក់គេរាបសួរអឺបាត់ជើងហ៎បាត់ដោះស្បែកជើងអង្គុយចុះមកបាច់ជើងខ្ញុំទុកណាស្និទ្ធស្នាមហ៎ទុកនេះទៅទុកនេះទៅអត់បាត់ទេគឺដែរខ្ញុំមកនឹងចេចង់ពឹងពាក់លោកគ្រូហើយអង្គុយចិត្តគ្នាម៉េចអង្គុយនេះមកនេះអើយឯងនៅឈ្ងៀមទៅគេមកមើលយកលុយមកឲ្យហើយគុណលោកគ្រូចាំមើលភរិយាអឺមរៀបសួរអ្នកណែណែឥឡូវមើលអំពីស្អីមើលពីប្តីខ្ញុំប្តីហ៎ពីទំនឹបលោកគ្រូបាទគ្រូអត់មានថាសមានអីហ៎បាច់ប្រើថាសទេបាច់ដាក់ថែមើលលឿនលឿនទៅវិញលឿនណាអូយឯងនៅឈ្ងៀមដាច់ម៉ួយឡើយអញគ្រូត្រូវការមើលគៀកហ្នឹងកាន់ដៃគ្នាទៀតមើលឯងនៅឈ្ងៀមខ្ញុំមើលបជ្រុយបាតដៃមើលតាមតសៃយីហោអូយចិត្តដល់ឃ្លាហើយលោកគ្រូដៃចាក់ចាក់មើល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 នាងខ្ញុំមើលមុខបជ្រុយមានមុនស្នេហ៍ថៃណែឯងឲ្យម៉ាល់តិចហ៎លោកគ្រូប្រពន្ធលោកគ្រូមានជំងឺសរសៃយិតដែរអត់ទេនាងតែអញ្ចឹងហ្នឹងមួយអាទិត្យអត់ទាន់ស្រោចទឹកលោកគ្រូជួយមើលខ្ញុំទីឲ្យប្តីខ្ញុំដូចថាលោកគ្រូជួយធ្វើស្នេហ៍ណាលោកគ្រូមិនអីទេចាំគ្រូហ្នឹងសែបមុនវិជានិមន្តគ្រូធំរបស់ខ្ញុំមកចាអត់តែលោកគ្រូជួយខ្ញុំបានឲ្យប្តីខ្ញុំស្រឡាញ់ខ្ញុំចង់ចិត្តខ្ញុំមិនដើរចេញពីផ្ទះមិនដើរលេងខ្ញុំថ្វាយអីក៏ថ្វាយដែរលោកគ្រូឲ្យតែមុខអញ្ចឹងឲ្យតែមុខអញ្ចឹងប្តីស្រឡាញ់ហើយឥឡូវលោកគ្រូមុខស្អាតឥឡូវនេះនេះមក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 តាមខ្ញុំទៅណាទៅណាទៅណាហីទៅមុនលោកគ្រូធំរបស់ខ្ញុំនិមន្តហ្នឹងឯងនិមន្តហ្នឹងឯងទៅនិមន្តណាណា គួយនេះទេចាំក៏ប្រចាំដែរខ្ញុំនៅមើលចឹងអង្គុយពីមុខលោកគ្រូហ៎មកអង្គុយនេះដាច់ខ្យល់ហើយឥឡូវនៅឲ្យឈ្ងៀមចាឯងខ្ញុំនឹងនិមន្តព្រះគ្រូរបស់ខ្ញុំលោកគ្រូជួយសន្តិយ៉ាងណាឲ្យប្តីខ្ញុំជួយចិត្តខ្ញុំលោកគ្រូមិនអីទេមុខអញ្ចឹងអញគេចូលចិត្តបើអញ្ចឹងខ្ញុំសូមនិមន្តលោកគ្រូតូចលោកគ្រូធំចាលោកគ្រូពៀណូជិះកង់ជិះម៉ូតូជិះស៊ីក្លូម៉ូតូដប់បើអត់លុយខ្ញុំចេញឲ្យសូមលោកគ្រូមកជួយសន្ធិដ្ឋកូនចៅឲ្យបានឃើញផងនាងមើលអូយមកគ្រូមកគ្រូអីចឹងពុទ្ធោលោកគ្រូខ្ញុំលោកគ្រូខ្ញុំនិយាយថាថាមិនដែរលោកគ្រូយើងមិនអាចជួបបានទេយើងឈឺក្បាល ប្រពន្ធររឿងរហូត អូមើលទៀតលោកគ្រូមើលទៀត អាណិតលោកគ្រូខ្ញុំឈឺក្បាលយកដៃខ្ទប់មុខ គ្រូជួយថាត់ខ្ញុំទៀតមកលោកគ្រូខ្ញុំចង់ឃើញទៀតតើហេតុការណ៍យ៉ាងណាសូមលោកគ្រូបង្ហាញពុទ្ធោ ខ្ញុំគេបែកនេះអញ្ចឹងអត់ទេអត់ទេ ប្រពន្ធលោកគ្រូខ្ញុំម៉ែអើយប្រពន្ធគ្រូខ្ញុំមុខមុខមើមយល់ គាត់ថាមិនដែរ គាត់ថាឯងមើលមុខប្រពន្ធយើងទៅហើយប្រពន្ធលោកគ្រូខ្ញុំថាទៀត ថាម៉េច ដល់ពេលមិនក៏និយាយចាំបាច់លាក់មុខប្រពន្ធគ្រូខ្ញុំមុខដូចយាយមុតនៅជាប់ផ្ទះខ្ញុំ អូយតែថាទៀតមើលលោកគ្រូមិនទៀត លោកគ្រូជួយបង្ហាញផ្លូវជួយបង្ហាញផ្លូវអូ អូយខ្លាចណា អូយលោកគ្រូខ្ញុំមានវិចារថា ថាម៉េចលោកគ្រូ អូយឈឺក្បាលណាស់យកដៃច្រត់ចង្ការណាស់លោកគ្រូខ្ញុំណាស់លោកអើយ អស់សង្ឃឹមឯង អស់សង្ឃឹមត្រូវមាត់ប្រពន្ធ ជួយមើលទៀតមើលលោកគ្រូ លោកគ្រូលោកគ្រូបង្ហាញរឹតម្ដងទៀត ចង់ជួបទេលោកគ្រូខ្ញុំចង់ជួបទេខ្ញុំអត់ខ្ញុំអត់ចង់ជួបទេកូនខ្ញុំស្អាតស្អាតណាស់លោក សង្ស័យកូននេះបែកហ្នឹង នៅឲ្យស្ងៀមនៅឲ្យស្ងៀមស្ដាប់ខ្ញុំ គាត់ថាម៉េច កូនរបស់លោកគ្រូខ្ញុំ ចា ទាំងពីរកំពុងតែអង្គុយសើចមុខដូចកូនអាសុកលេងនៅជាប់ផ្ទះខ្ញុំ ចឹងអង្គុយសើចទេ ម៉ែអើយអអេកពេកអត់ឆ្លៀកពាក់ខោអាវអី ជួយជួយមួយទៀតលោកគ្រូជួយមួយ អូចឹងលោកគ្រូជួយបង្ហាញផ្លូវទៀតមើលតើវាយ៉ាងម៉េចអូ ក៏ចេញយ៉ាងមកទៀតហើយ គ្រូថាម៉េចទៀត លោកគ្រូខ្ញុំគាត់កំពុងតែបង្ហាញកាលគាត់រៀបអាពាហ៍ពិពាហ៍នៅស្រុកចិនម៉ែអើយលោកគ្រូកាលនៅពីកំឡោះស្អាតណាស់សាច់សិតតែរោម ចឹង អឺលោកគ្រូខ្ញុំអភ័ព្វណាស់ មិនមិនលោកគ្រូមិន ការនេះចាប់បង្ខំសុទ្ធខាងស្រីចាប់បង្ខំលោកគ្រូខ្ញុំមកតាំងចង្វាក់ អូយចាថាដាក់ចង្វាក់មក ថាមិនទៀតលោកគ្រូមើលទៀត មិនកើតទេលោកគ្រូសូមជួយបង្ហាញផ្លូវម្ដងទៀតមើលលោកគ្រូអូពុទ្ធលោកគ្រូលោកគ្រូលោកគ្រូនិយាយថាហេតុអីក៏មិនយល់ចិត្តប្តីសោះអញ្ចឹង ចឹង ប្រពន្ធគាត់បន្ទោលោកគ្រូមិនកើតទេសូមលោកគ្រូនិមន្តចូលក្នុងសន្ធិដ្ឋក្នុងខ្លួនខ្ញុំឲ្យបានលឿនព្រោះឲ្យគេដឹងអំពីហេតុការណ៍ជុំវិញខ្លួនសូមនិមន្តសម្ដេចព្រះគ្រូជួយសន្ធិដ្ឋភ្លាមអឺ មិនទៀតហើយលោកគ្រូមិនទៀតហើយ ចាប់ហើយចាប់ហើយ គាត់ថាម៉េច លោកគ្រូខ្ញុំមានវាចាថាអស់អារម្មណ៍ ម៉េច អត់ចង់ ហើយបើអត់ចង់ចឹងខ្ញុំមិនទៅ ថ្ងៃហ្នឹងលោកគ្រូមិនស្រួលខ្លួនលោកគ្រូមិនអាចសន្ធិដ្ឋបានទេ ចឹងជួយផ្លុំអានេះតិចមកអញទុំ ឥឡូវមិនអីទេយើងធ្វើទឹកអប់ឲ្យនាងទៅចោះណា ចា អោមហាស្នេហ៍ស័ក្តិសិទ្ធកលេចញឹមញឹមទាំងប្រុសញឹមទាំងស្រីញឹមទាំងម៉ាយអត់ប្តីស្អីដល់ថាម៉េចទេចេះថាថាទៅ ម្លឹងម្លឹងហ៎ អត់ អូងាប់តែធំខ្លាំង កំជូតកំជូតទឹកមុខគ្រូស័ក្តិសិទ្ធ ព្រោះទៀតមកអប្តី ស័ក្តិសិទ្ធណាស់នាងស័ក្តិសិទ្ធ ងាប់ កំជូត ព្រោះដាក់គេអញ្ចឹងព្រោះដាក់ខ្ញុំនេះ យកទៅ តោះដល់គ្រូចា អឺល្អណាស់ ចាសុំ លុយនេះនេះអត់ទេលុយទុក ទៅឲ្យលឿនទៅទ្វារបើកចាំអូយតែទៅវិញបាត់លុយហ្នឹងមិនបាននេះ ខ្ញុំស្អប់ឯងណាខ្ញុំស្អប់ឯងណាខ្ញុំ ទេ ស្អប់ឯងណា ឯងឃើញលុយមកដល់ផ្ទះឆិចឆិច ខ្ញុំមិនសប្បាយចិត្តទេបើប្រុសប្រុសមកមើលវិញណាឯងឲ្យគេអង្គុយ2ម៉ែត្រមើលស្រកៅជាតិបើស្រីស្រីមកមើលចាប់ដៃគេមើលឡើងដល់ភ្នែកមុខគេមើលឡើងដល់ចាំឯងវិញមិនដែរមើលខ្ញុំចំទេ យូយចាំបាច់មើលអីទៀតបើប្តីប្រពន្ធហើយអាអូចាំផ្លេតមានអេរិស័ព្ទ ទៀតអីទៀតអីមុខនឹងទៀតហ៎ ឆ្វាយលោអូណាគេរ៉ូណាល់ដូឯង យី អូហៅទៅចូលរូបហ៎អូខេអត់អីខ្ញុំទៅឥឡូវខ្ញុំទៅ មិនបាច់មិនខ្ញុំមិនឲ្យទៅចង់ទៅជីកប៉ាល់ហោះមកមិនខ្ញុំមិនឲ្យទៅប្តីខ្ញុំគឺត្រូវមកអាឡូមកមើលនៅផ្ទះតែលើកម៉ានក៏ខ្ញុំមិនគិតឲ្យមកមើលនៅផ្ទះឯងនិយាយមួយណាគេអាឡូទូរស័ព្ទបាត់យូរណាស់ហើយហ្នឹងចឹងមិនអត់លឺឥឡូវណែអូនណាកុំប្រច័នប្តីពេកយកឲ្យវាយវ៉ាន់ទុកដីបញ្ញាប់ទៅមើលគេទៀតណាណានៅរៀបចំឲ្យវ៉ាន់ទៅឯងមើលគេហ៎ខ្ញុំដឹងហើយឯងគ្រូស្នេហ៍មែនត្បិតអីបើប្តីខ្ញុំគ្រូស្នេហ៍ប៉កែប៉ុន្តែខ្ញុំនឹងយកជ័យគេដាក់ទៅនឹបមិញយកទៅរកគ្រូស្នេហ៍ដាក់ប្តីខ្ញុំវិញគេថាកបិតមិនអាចចិត្តដងឯងចឹងខ្ញុំទៅរកកបិតមួយទៀតចិត្តតបានចង់ច្រៀងលេងទីសិនច្រៀងលេងអនឡាញរាំអត់រាំចាំរាំណាអ្នកមានជន់ថ្មីនេះជាសទ្ធិចាយសតដុល្លារអ្នកមានជន់ថ្មីនេះជាសទ្ធិចាយសតដុល្លារពីមុនគេស្បើអីឡូវវិឡាពីមុនគេស្បើអីឡូវវិឡាជាឡានហុងដាគឺហាបុកស៊ីរាល់ថ្ងៃយើងច្រៀងយ៉ាងណាអត់បាយស៊ីដែរណោះចង់ស្ដាប់កំណាព្យរបស់បងចង់ស្ដាប់កំណាព្យអូបងជំនាញកំណាព្យចិនទឹកហូរមិនចេះឈប់ការរីកខរដូវឆ្កែព្រុសវោវោមន់យំមមវាមិនដែរអាអីច្រឡំមន់យំមមយើងដាណាមន់យំមមឥឡូវចង់លេងអូនឯងចង់លេងផ្លៃផ្លៃហ៎ចង់អូបងចេះច្រើនណាស់ឥឡូវអូនឯងធ្វើប៉ៅមីបងធ្វើប៉ៅតាំងបងអីជំនាញខាងចិនឥឡូវយើងលេងគ្រប់គ្នាបាទអូអត់បាទព្យុះបំបែកមេឃាមេឃបំបែកគ្នាព្យុះបំបែកមេឃាព្យុះបំបែកទស្សីទីស័យហើយស្អីកូនអីគេគេតាំងពីពណ៌អាវទៅជុះខ្ញុំលេងហើយស្មាននឹងឲ្យបាយទឹកនឹងមិនក៏ខោអាវពង្រីពេញនឹងអើយអញឡប់ខួរអញស៊ីកែវនឹងមួយឡូវអត់ទេហ្នឹងរឹងណាអៅរឹងអីម៉ែទៅណាម៉ែអើយម៉ែនៅក្រោយណាម៉ែទៅណាកូនម៉ែទៅណាម៉ាក់ទៅក្រោយហើយមើលកៅអៅចឹងកកអាទៅទៅអើយហេទៅไปឈួតឯងខ្ញុំចង់បានទៅឯងចេះរៀបចំផ្ទះឲ្យស្អាតបាតចេះរៀបចំកូនឲ្យស្អាតបាតស្លៀកពាក់ស្អាតបាតធ្វើខ្លួនឲ្យស្អាតបាតឥឡូវមើលមុខទៅឯងមើលមើលប៉ុណ្ណាស្អាតទៀតមើលមុខទៅឯងមើលមើលដូចស្អីណែខ្ញុំមិនមែនអូនទេណាអាវពាក់3ថ្ងៃអាវចេះថា3ថ្ងៃហើយមើលក្បាលកត្រឹកបោលបុកអញ្ចឹងឯងមុនអញ្ចឹងគេទៀតអូមុនថ្ងៃមុននោះពងមិនកូនខោអាវកូនដឹងនៅណាខោអាវយកអាវម៉ែឪមកពាក់អញអញឯងពេញហ្នឹងខ្ញុំធុញឯងមែនតើនេះខ្ញុំដើរកាត់ខ្ញុំប្រាប់ទៅដើរកាត់ភូមិណាគេឆ្ងាយតែខ្ញុំស្អីស្អាតភូមិហ្នឹងរាល់ថ្ងៃខ្ញុំប្រាប់ទៅបងផានិតកវ៉ែលខ្ញុំតែខ្ញុំធ្វើមិនដឹងផងឯងណាសំណាងណាបើជំនាន់មុនមុនវិញខ្ញុំវាយឯងងាប់បាត់ហើយប៉ុន្តែសម័យឥឡូវនេះគេមានច្បាប់គេត្រឹមត្រូវប្រើអំពើហិង្សាលើប្រពន្ធកូនវាខុសច្បាប់វាត្រូវមានទោសចាទៅទៅឯងខ្ចប់ហើយអើឯងមិនចង់ខ្ចប់មួយខ្ញុំប្រមោមកទឹកមកទេកូនសាំតប៉ែមួយទៅហ្នឹងមកបាញ់ខ្លួនឯងទៅអូនអត់នេះវ៉ៃតិចទៀតទៅកែសម្ផស្សឲ្យស្អាតដូចបងសាសាអញ្ចឹងបានថាសពថ្ងៃហ្នឹងមើលតែមុខឲ្យស្នេហ៍ពេញមុខអស់ចាដែរហ្នឹងថ្ងៃមុនដើរដើរតាមខ្នល់ជ្រាបតើដើរដើរឡានមកពីក្រោយលោកគ្រូជំរាបសួរហេមកមកអង្គុយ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 យ៉ាងម៉េចមានការសំខាន់អូមានមួយមកហើយមានមួយមកហើយខ្ញុំលឺល្បីទូទាំងភូមិទូទាំងមិនថាភូមិដល់ឃុំគេថាលោកគ្រូប៉កែណាខាងស្នេហ៍ខាងស្នុកប្តីខ្ញុំក៏ប៉កែមិនចាញ់លោកគ្រូដែរតែកបិតចិត្តដងឯងកែឥឡូវខ្ញុំមករកលោកគ្រូនេះដើម្បីរកស្នេហ៍ធ្វើមិនក៏ធ្វើទៅឲ្យតែប្តីខ្ញុំបាក់លើខ្ញុំលោកគ្រូយកម៉េចឲ្យលឿនអូឥឡូវចង់នេះមិនស្លាប់ទេចង់ដាក់ស្នេហ៍ហ៎ អ្នកមានសំណាងកូនគេគ្រប់គ្នាគេចែក ផ្ទះ1ឡូ2ឡូចំណែកខ្ញុំម៉ែចែកបៀបៀមកហ៊ូអូស៊ីធូយូយូយូទៅអស់ផ្ទះនៅអាលីងណែអេលោកគ្រូបាទអេចាប់ណាស់លេងបៀលេងបៀមកលេងបៀអេទៅបានមួយមួយហើយមកលេងបៀណែមកមកអូយមកថាលេងបៀនេះមិនដាក់ស្នេហ៍តែដាក់ស្នេហ៍ខ្ញុំផងកុំឲ្យចាញ់ថ្ងៃហ្នឹងណាអូអត់អីទេខ្ញុំដាក់ស្នេហ៍គ្រប់ជើងលេងបៀមិនបាច់មើលគ្រូទេលេងបៀអូខេអូខេលេងបៀចែកចែកចែកមកទឹក500ធ្វើស្នេហ៍មកខ្ញុំមាន500នេះចូលមកបានគ្រប់4នាក់ទៅសាប់ទៅសាប់ស្អីទេវាល្អវាល្អខ្ញុំចោលឲ្យអ្នកបងអ្នកបងហូបមិនហូបបើថាមិនហូបខ្ញុំស៊ីឥឡូវហ្នឹងយេក៏តែក្មេងវាគួសមអញ្ចឹងវាឲ្យយើងហូបហើយហើយលោកគ្រូអេចឹងបានតែខ្ញុំអត់យកប្រពន្ធទេចឹងទេតែចឹងហ៎ឡើងចុះឯងឡើងចុះខ្ញុំប្រាប់ឯងឲ្យហើយហ្នឹងឯងមិនបាច់មករកគ្រូធ្វើស្នេហ៍មិនបាច់អីទេឲ្យតែចេះថែទាំខ្លួនធ្វើខ្លួនស្អាតបាតចេះថែទាំកូនចេះថែទាំផ្ទះយកចិត្តប្តីចេះលួងលួងប្តីទៅប្តីស្រឡាញ់ហើយមិនបាច់ចឹងចឹងទេចាឯងមើលគំរូប្រពន្ធប្រពន្ធបងស្លេកមើលចាបងពិតមែនហើយខ្ញុំមិនអួតខ្លួនឯងទេខ្ញុំមិនថាមនុស្សស្រីណាដែលថាមិនស្រឡាញ់ប្តីទេបងយើងចេះស្រឡាញ់មែនតែយើងនៅផ្ទះយើងចេះរៀបចំផ្ទះសម្បែងបាយទឹកផ្គត់ផ្គង់ឲ្យប្តីពេលប្តីមកឲ្យធ្វើការហើយចំពោះកូនតូចតូចវិញណាយើងត្រូវផ្ដល់ពេលវេលានៅជាមួយវាឲ្យបានគ្រប់គ្រាន់មែនទេបងហ្នឹងហើយចេះតែថែទាំកូនឲ្យកូនទៅរៀនទៅសូត្រចុះបាយចុះចំណីវាចាហ្នឹងហើយតាប្តីអាណាដាច់ចិត្តចោលយើងហ៎បងចឹងខ្ញុំឈប់ឲ្យបងបាទរឿងកំ pl ែងខ្លីសន្មតតែចប់រាល់កំហុសខុសឆ្គងក៏សូមមេត្តាខន្តីអភ័យទោស